ានខ្ញុំម្ចាស់ខ្ញុំបករណានាងខ្ញុំរស់ស្រស់សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពសម្តេចអាដាមលោកជំទាវអ្នកអុកញ៉ាអុកញ៉ាលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែទស្សនាការផ្សាយរបស់ AMS អរិយធម៌ខ្មែរជាទីគោរពនិងជាទីមេត្រីនៅពេលនេះខ្ញុំម្ចាស់ខ្ញុំប្រកាសរណានាងខ្ញុំដែលជាអ្នកសម្របសម្រួលនិងលោកគ្រូទួយគឹមស្រៀងជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីពុទ្ធោវាទនាថ្ងៃនេះពុទ្ធោវាទជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលមានខ្លឹមសារគោល3យ៉ាងទី1សិលជាគុណចិត្តញាងកាយវិចាឲ្យបរិសុទ្ធ2សមាធិជាគុណភាពញាងចិត្តឲ្យស្ងប់3បញ្ញាជាគុណចិត្តនាំឲ្យស្គាល់ខុសត្រូវដើម្បីឲ្យយល់ច្បាស់សូមព្រះថេរានុថេរៈសម្តេចអាដាមលោកជំទាវអ្នកអុកញ៉ាអុកញ៉ាលោកស្រីអ្នកនាងកញ្ញាព្រះសម្តេចស្ដាប់នឹងទស្សនានីតិពុទ្ធោវាទក្រោមប្រធានបទ5 3យ៉ាងនិងអនុញ្ញាត3យ៉ាងដោយមានលោកគ្រូទួយគឹមស្រៀងជាវាគ្មិនបកស្រាយថ្លៃប្រកេនជូនសូមបញ្ជាក់ថាលោកគ្រូទួយគឹមស្រៀងគឺជាសមាជិកក្រុមប្រឹក្សាជាតិភាសាខ្មែរនិងជាប្រធានសមាគមទ្រទ្រង់អក្សរសាស្ត្រនិងវប្បធម៌ខ្មែរមុននឹងចាប់ផ្ដើមទៅក្នុងកម្មវិធីនេះយើងខ្ញុំសូមគោរពនិងសូមជម្រាបសួរលោកគ្រូបាទជម្រាបសួរបាទចា៎តើលោកគ្រូសុខសប្បាយទេលោកគ្រូបាទសុខសប្បាយចា៎ថ្ងៃនេះកម្មវិធីរបស់យើងបានបកស្រាយអំពីខ្លឹមសារថាបំរាម3យ៉ាងនិងអនុញ្ញាត3យ៉ាងដូច្នេះយើងខ្ញុំសូមសួរសំណួរទី1ទៅកាន់លោកគ្រូតើពាក្យបំរាមមានអត្ថន័យយ៉ាងដូចម្តេចចាសសូមជួយលោកគ្រូបាទអរគុណបាទជាបឋមខ្ញុំប្រកាសដល់ច្បាស់សូមថ្លែងបង្គំចំពោះប្រធានអន្តរក្រុមព្រះអង្គជាទីគោរពសក្ការៈសូមគោរពសម្តេចឯកឧត្តមលោកជំទាវអង្គការអ្នកអង្គការលោកអ្នកអង្គការបងប្អូនទាំងអស់ក្នុងកម្មវិធីតើតោងនឹងពុទ្ធោវាទនេះដែលខ្ញុំប្រកាសណាស់បានយកឃើញតើតោងនឹងពុទ្ធសាសនាហើយសម្តេចឯកឧត្តមលោកជំទាវបងប្អូនបានយល់ពីគុណតម្លៃនៃពុទ្ធសាសនាហ្នឹងគឺល្អប្រសើរណាស់ដែលព្រះសម្មាសម្ពុទ្ធជាព្រះគ្រូជាម្ចាស់ដែលយើងទូតោងសម្ដែងទាំង 80,000 បុព្វកម្មធម្មខណ្ឌបើនិយាយពីក្នុងគម្ពីរតៃតកនោះគឺមានព្រះវិន័យព្រះសូត្រនិងព្រះអភិធម្មហើយព្រះវិន័យហ្នឹងគឺមាន 21,000 ធម្មខណ្ឌហើយព្រះសូត្រមាន 21,000 ធម្មខណ្ឌហើយព្រះអធិធម្មហ្នឹងគឺមាន 42,000 ធម្មខណ្ឌសម្រាប់និយាយពីខណ្ឌហើយសរុបទាំងវិន័យព្រះសូត្រព្រះអធិធម្មហ្នឹងគឺមាន84,000ធម្មខណ្ឌបើគិតជាក្នុងគម្ពីរទីការក្នុងសភុបតាយបដាហ្នឹងគឺ110ក្បាលដូច្នេះតើតោងនឹងកម្មវិធីរបស់យើងចង់លើកឡើងថ្ងៃនេះតើតោងនឹងបំរាមតើតោងបំរាមនៅក្នុងពុទ្ធសាសនាហ្នឹងគឺមាន3ណា3ហើយបំរាមមានន័យថាការហាមប្រាមហាមខ្វាត់ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងនៅក្នុងព្រះវិន័យហ្នឹងគឺនៅក្នុងបេដកលេខ13ទំព័រ27ហ្នឹងគឺបំរាម3យ៉ាងដល់ទី1ហ្នឹងគឺអីខ្លះបំរាមទី1ហ្នឹងគឺក្តីប្រាថ្នាច្រើនឬប្រាថ្នាធំដែលមានពាក្យបាលីថាមហិច្ឆតាណែមហិច្ឆតាហ្នឹងប្រែថាសេចក្តីប្រាថ្នាធំក៏បានសេចក្តីប្រាថ្នាច្រើនក៏បានហ្នឹងហាមផតចា៎រាទី2ហ្នឹងគឺសេចក្តីមិនសន្តោសបាទគេមិនសន្តោសអាហ្នឹងក៏ហាមផតដែររាទី3ហ្នឹងគឺសេចក្តីមិនភពផង់ចិត្តហ្នឹងនៅក្នុងគម្ពីរវិតាយវិដកលេខបេដកលេខ13ខាងព្រះវិន័យ13ចុងបញ្ចប់ចា៎តាំងពី1រហូតដល់13ភាគហ្នឹងចុងបញ្ចប់ខាងវិន័យគឺបេដកលេខ13ទំព័រ27អាហ្នឹងគឺទី3ហ្នឹងសេចក្តីមិនភោផង់ចិត្តប្រហាមដែរអាហ្នឹងមួយចំណែកដល់មួយចំណែកទៀតហ្នឹងគឺថា3យ៉ាងដតីចា៎គឺសេចក្តីមិនសេចក្តីប្រាថ្នាធំដដែលឬសេចក្តីប្រាថ្នាធំមិនថាច្រើនចា៎ដល់ទី2គឺដីមិនសន្តោសដូចគ្នាដល់ទី3ហ្នឹងគឺដីមិនដឹងប្រមាណចា៎នឹងនៅក្នុងបេដកលេខ13ទំព័រ27ដូចគ្នាអញ្ចឹងណាដូច្នេះតើតួងបំរាមពុទ្ធសាសនាហ្នឹងគឺមាន3ហ្នឹងបាទចា៎សូមអរគុណ